ចាសសូមគោរពនឹងជំរាបសួរប្រិមត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមត្តទស្សនាដែលតាក់ទងទៅនឹងអាយ៉ាបេក្ខជនគង់ចម្រើនវគ្គ The Chat House នេះនៅតែបង្ហាញភាពលក្ខណៈរបស់ខ្លួនធ្វើឲ្យគណៈកម្មការមិនពិបាកក្នុងការសម្រេចចិត្តនោះទេត្រូវឆ្លងកាត់វគ្គជំរុញជាច្រើនសប្តាហ៍រួចមកជាពិសេសវគ្គ The Sitcher Challenge កាលពីសប្តាហ៍មុនមកដល់ពេលនេះមានបេក្ខជនសរុប24នាក់ប៉ុណ្ណោះអាចបន្តដំណើរទៅមុខទៀតបានលើកឯបន្ទប់នេះគឺជាវគ្គដ៏គួរឲ្យចាប់អារម្មណ៍គឺវគ្គ The Chat House និងនំរើឲ្យបេក្ខជនទាំងអស់ប្រកួតចម្រៀងនៅផ្ទះរបស់គណៈកម្មការហើយបេក្ខជនចំនួន8រូបនឹងត្រូវធ្វើការជម្រុះចេញដោយឡែកអ្វីដែលកាន់តែពិសេសខុសពីវគ្គមុនរបស់កម្មវិធី The X3 Factor Cambodia មានតារាកិត្តិយសចំនួន4រូបនឹងអញ្ជើញមកចូលរួមចែករំលែកការយល់ឃើញចំពោះបេក្ខជននិងធ្វើការលើកទឹកចិត្តដល់បេក្ខជនផងដែរដែលឡែកងាកមកចាប់អារម្មណ៍ក្នុងក្រុមរបស់អ្នកនាងអូស្គុនកញ្ញាគ្រប់គ្រងដោយលោកឆនសវណ្ណរាជចាដែលមានលោកឆនសវណ្ណរាជជាតារាកិត្តិយសនិងជាអ្នកផ្ដល់យោបល់ក្នុងនោះផងដែរបេក្ខជនដែលលេចធ្លោកាលពីសប្តាហ៍កន្លងទៅបេក្ខជនគង់ចម្រើនបានលើកយកបទរាត្រីឯកាមកធ្វើការប្រកួតប្រជែងជាមួយនឹងសមត្ថភាពអាចបកស្រាយបទចម្រៀងបែបស្រែកខ្ពស់បានល្អធ្វើឲ្យគណៈកម្មការក៏ដូចជាតារាកិត្តិយសលោកឆនសវណ្ណរាជបានបង្ហាញការពេញចិត្តជាខ្លាំងជាលទ្ធផលបេក្ខជនគង់ចម្រើនត្រូវបានផ្ដល់ឱកាសឈានទៅវគ្គ Live Show បន្តទៀតចាប្រិមិត្តដឹងហើយថាបេក្ខជនបេក្ខនារីដែលមកធ្វើការប្រឡងកម្មវិធី X Factor Cambodia គឺសុទ្ធសឹងតែមានសុវត្ថិភាពដល់វគ្គជម្រុះមួយនេះផងដែរហើយតាក់ទងទៅនឹងគង់ចាបេក្ខជនគង់ចម្រើនគឺត្រូវគ្រប់គ្រងដោយគណៈកម្មការចាអុកសុគន្ធកញ្ញាហើយលោកឆនសវណ្ណរាជគឺជាតារាកិត្តិយសហើយជាអ្នកណែនាំដល់បេក្ខជនផងដែរហើយចាបេក្ខជនមួយរូបនេះក៏បានយកបទដែរតឹងបំផុតដែលពិបាកច្រៀងយកមកបកស្រាយដែលធ្វើឲ្យគណៈកម្មការមានការសរសើរទៅនឹងសមត្ថភាពរបស់លោកផងដែរចាតាក់ទងទៅនឹងពលមានហើយនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពលមានថ្មីថ្មីក្រៃក្តៅផ្លាច់ផ្លាច់ហើយទាន់ហេតុការនោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានពលមានថ្មីថ្មីបន្ថែមទៀតមានពីសិនបីទាំងនាំសំរុំនោះក៏សូមកាន់តែទៅទុកជំនួនផងដែរចាសសូមអរគុណក៏សូមជម្រាបលា